ខ្ញុំបាននិយាយហើយអត់យកអធិបតេយ្យជាតិទៅដោះដូរជាមួយជំនួយឬក៏ភាពអនុគ្រោះពីណាណាទាំងអស់អ្វីដែលធ្វើបានបានអ្វីដែលធ្វើមិនបានគឺអត់ណាអ្នកដែលគេមកនិយាយគេថាប្រជាធិបតេយ្យត្រូវតែគោរពច្បាប់ខ្ញុំឯកភាពតែខ្ញុំបានបញ្ជាក់ថាគោរពច្បាប់ត្រូវតែគោរពច្បាប់ជាសកលគេថាពាណិជ្ជកម្មត្រូវតែគោរពច្បាប់ខ្ញុំឯកភាពប៉ុន្តែត្រូវតែសកលបជាធិបតេយ្យឬសិទ្ធិមនុស្សឬពាណិជ្ជកម្មត្រូវគោរពច្បាប់ប៉ុន្តែมันអាចយកច្បាប់នៃក្រុមមួយឲ្យក្រុមមួយទៀតគោរពទេគឺច្បាប់នេះត្រូវចេញពីធម្មនុញ្ញសហប្រជាជាតិมันអាចយកច្បាប់របស់ក្រុមប្រទេសមួយយកមកឲ្យប្រទេសមួយនិងក្រុមប្រទេសមួយគ្រប់វាអត់ទេបើនិយាយពីវិធានពាណិជ្ជកម្មมันអាចយកវិធានរបស់ក្រុមមួយមកឲ្យក្រុមមួយគ្រប់ទេត្រូវយកវិធាននៃអង្គការពាណិជ្ជកម្មពិភពលោកឆ្លើយជាមួយខ្ញុំអត់រួចទេឆ្លើយជាមួយខ្ញុំខ្ញុំគ្រប់ប៉ុន្តែវិធានត្រូវចេញពីធម្មនុញ្ញសហប្រជាជាតិมันអាចយកវិធាននៃក្រុមប្រទេសមួយហើយយកមកសង្កត់ឲ្យក្រុមប្រទេសមួយអនុវត្តតាមស្តង់ដារនៅឯបោះនៅឯទេ